្លៀតម្រួយសង្ស័យ Justin ជិតខ្លាយជាឪពុកគេក្រោយឃើញសកម្មភាពទាំងនេះតទួលបានក្លិនក្រអូបជាប់ពេញមួយថ្ងៃជាមួយសាប៊ូដុសខ្លួនលុច Magical Orchid ថ្មីមហាជនអ្នកគាំទ្រមិនតិចអ្នកនោះទេបាននាំគ្នាផ្អើលផ្ទុះការសង្ស័យមិនអស់ចិត្តថា Hailey ភរិយាសំណប់របស់ប្រុសសង្ហា Justin Bieber កំពុងតែទទួលបានចំណងដៃស្នេហ៍ខ្លាចជាអ្នកម្ដាយហើយក្រោយពីគេឃើញលោកធ្វើរឿងមួយនេះឥតឈប់ឈរនៅខណៈកំពុងចូលរួមកម្មវិធី Fashion Met Gala មូលហេតុដែលធ្វើឲ្យផ្ទុះពាក្យចចាមអារាមនេះគឺគេសង្កេតឃើញថាខណៈកំពុងឈរថតរូបគូជាមួយភរិយានៅក្នុងកម្មវិធីតារាប្រុស Justin តែងតែយកដៃស្ដាំរបស់ខ្លួនទៅផ្ទុះយ៉ាងទន់ភ្លន់ពីលើពោះរបស់ Hailey ដែលធ្វើឲ្យគេអត់សង្ស័យមិនបានឡើយថានាងកំពុងតែពោពោះកូនដំបងអ្វីដែលធ្វើឲ្យមានការសង្ស័យថែមទៅទៀតនោះគឺតែងតែបេះដៃស្វាមីចេញពីពោះនាងរហូតនេះទំនងជាខ្លាចមានគេសង្ស័យព្រោះតែនាងចង់ទុកដំណឹងល្អនេះពុញញាក់អ្នកគ្រប់គ្រងក៏ថាបានដែរយ៉ាងណាមិញគូស្វាមីភរិយាតារាល្បីទាំងពីរនេះមិនបានចេញមុខមកបកស្រាយអ្វីនោះទេចំពោះរឿងនេះប៉ុន្តែអ្នកគាំទ្រក៏សង្ឃឹមដែរថាការសង្ស័យរបស់ពួកគេនឹងក្លាយជាការពិតព្រោះគូស្នេហ៍តារាល្បីមួយគូនេះបានសាងជីវិតគូរួមអស់រយៈពេលជាង3ឆ្នាំមកហើយតទួលបានក្លិនក្រអូបជាប់ពេញមួយថ្ងៃជាមួយសាប៊ូដុសខ្លួនលុច Magical Orchid ថ្មី